បាទពុកម៉ែបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្រឡាញ់បាទឥឡូវនេះយើងបានធ្វើដំណើរមកដល់ខ្លោងទ្វារនៃការធ្វើដំណើរឡើងទៅមួយជាន់ទៀតបាទដើម្បីជាការថតទុកជាអនុស្សាវរីយ៍ពេលដែលធ្វើដំណើរមកកាន់ព្រៃប៉ាឡេឡៃនេះគឺយើងក៏មានការថតជាអនុស្សាវរីយ៍ផ្សេងផ្សេងដើម្បីជាបាទដើម្បីជាប្រយោជន៍បាទក្នុងការដែលបានផ្សព្វផ្សាយនៅដំណឹងខ្លះខ្លះជូនពុកម៉ែបងប្អូនជនរួមជាតិបានទស្សនា OK មក1 2 1 2ស្ទះមកស្ទះខ្ញុំ OK ស្ទះកើតណាស្ទះកើតទៅអត់កើត បាទហើយយើងនឹងធ្វើដំណើរទៅជាបន្តទៅទៀតបាទឥឡូវយើងមកដល់ចង្កេះភ្នំដែលប្រព្រឹត្តទៅក្នុងការធ្វើដំណើរពីខាងក្រោមមានការឡើងជាការហត់លំបាកដែរបាទសម្រាប់ការធ្វើដំណើរបាទទោះជាយ៉ាងណាក៏យើងតស៊ូបាទដើម្បីប្រយោជន៍ដល់បុណ្យកុសលនៃការនឹករលឹកបាទការនឹករលឹកដល់សម័យនោះដែលព្រះអង្គបានព្រានបដៅភិក្ខុពីនៃធោនិងធម្មកថាដែលមានការឆ្លោះគ្នានៅទីក្រុងកោសំពីមិនបានស្ដាប់នៃការណែនាំពយល់របស់ព្រះអង្គហើយក៏ព្រះអង្គក៏ទ្រង់ភៀសកាយមកក្នុងទីនេះបាទដើម្បីសងំនៅភាពស្ងប់ស្ងាត់បាទដើម្បីស្ងប់ស្ងាត់បាទហើយទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទការធ្វើដំណើរនេះមិនជាងាយទេបាទបាទហត់បន្តិចបាទហើយការធ្វើដំណើររបស់យើងគឺហត់យ៉ាងណាក៏ដោយក៏ពុកម៉ែបងប្អូនលោកយាយលោកតាព្រះអង្គគ្រប់អង្គនៅតែតស៊ូលះបង់បាទដើម្បីបូជាយកបុណ្យយកកុសលបាទទាំងអស់នេះក៏សុទ្ធតែមានឆន្ទៈបាទឆន្ទៈក្នុងការធ្វើដំណើរឆន្ទៈនោះគឺឆន្ទៈនៅក្នុងមហាកុសលបាទឆន្ទៈក្នុងមហាកុសលបានន័យថាមានគុណពុទ្ធណាជាអារម្មណ៍បាទបើអត់មានគុណពុទ្ធជាអារម្មណ៍ទេយើងក៏មិនអាចឡើងដល់លើបានទេបាទខ្ញុំអ្នកអត្ថាធិប្បាយនេះក៏មានការហត់ដែរបាទឡើងមានយ៉ាងបែបនេះបាទមានយ៉ាងនឹងពាក់មួកធ្វើអីទៀតទេវាមានអីដែលត្រូវដល់តិចតិចដល់តិចតិច ងាកមកខ្ញុំថតសោះហើយអ៊ំឯងគិតតែដើរ បាទតោះបាទឥឡូវដំណើរហ្នឹងគឺយឺតយឺត ចាំតិចអ៊ំចាំតិចចាំ ប៉ុន្តែយើងមានគោលដៅល្អគឺគោលដៅគឺឆ្ពោះទៅទីនឹងតែម្ដងបាទ មកអ៊ំហើយអ៊ំទៅកាត់ថតឯមុខមួយអ៊ំខំ កុំបង្ខំគាត់ តាមកម្មតាមកម្មទៅ ហើយយើងងាកមកខាងណាឲ្យផ្លោគេដើរ ខ្ញុំមកប្រកណាប្រកណាម៉ែម៉ែไปអត់ដែរណាណាកាត់ឯង ហើយកូន ណាកាត់ឯងចុះញោមទៅឯង ថាជាអត់យកមក អត់ឃើញអត់បានយកមកទេបានទេមើលនេះអត់តែមួយ នេះកាត់ណែនេះ ណូ អូមិនចា នេះខ្ញុំមិនដឹង ចិត្តបត់មិនបត់តាំងខ្សែមែនបងអត់ អូដែលថាដោះមូកមិញ អឺ ចេះតែមានមូលហេតុមកវាកើតហេតុនោះ នេះនេះជាអាយុនេះជាអាយុ អឺ បត់បាត់មកណាបត់បាត់មកណាកពុលីបូឡាណាណាពុលីបូឡាណាबहुत बिताई तुमको मालूम है इतना विदेशी लोग परेशान करना भूल जाना है क्या ឥឡូវនេះក៏ពិបានថតរូបភាពទុកជាអនុស្សាវរីយ៍នៃការធ្វើដំណើរឡើងមកកាន់ភ្នំប៉ាលីឡៃទោះជាហត់លំបាកយ៉ាងណាក៏យើងនឹងបានធ្វើដំណើរដោយសប្បាយរីករាយបាទអាម៉ាសុមុនហ្នឹងហើយដោយសប្បាយរីករាយ अरे का बदल तहन बदल ले अरे तहन बदल ले पन्नी बदल ले បាទពុទ្ធបរិស័ទទស្សទស្សនិកជនទាំងអស់សូមអញ្ជើញទស្សនានៃការធ្វើដំណើរបាទទោះជាហត់លំបាកយ៉ាងណាក៏ព្រះសង្ឃគ្រប់អង្គក៏ដូចជាពុទ្ធបរិស័ទហ្នឹងមានទឹកចិត្តក្នុងការធ្វើដំណើរ នេះស្ទឹងយិបនេះ ទេសភាពបាទទេសភាពស្រស់ស្អាតណាស់បាទ នេះថាស្អាតណាស់ថត បាទហត់ពេកអត្ថាធិប្បាយអីក៏មិនកើតដែរ ពួកនេះត្រី បាទ តាំងពីនោះហើយតាំង អញ្ចឹងហើយ តាំងហើយ ទឹងយមនាមណា តាំងពី ដែលត្រីដែលត្រីលាបពះពះកុលៈ យមនាទី जमुना नदी មួយនាទីតលេយមនេះ राधा कृष्ण បាទការធ្វើដំណើរនេះរៀងហត់ក៏ពិតមែនក៏ប៉ុន្តែទឹកចិត្ត राधा कृष्ण នៃការធ្វើដំណើរសប្បាយរីករាយបាទរីករាយឡើងមកមានគុណពុទ្ធពធប្រសងចារម្មណ៍ចំណែកមេយាយនោះគឺគាត់ហត់ដែរបាទឡើងបដាមកហត់បដាបាទទេសនីយភាពគឺស្អាតមែនទែនបងប្អូនទេសនីយភាពស្អាតណាស់នេះគឺស្អាតមែនទែនក ូនថតឲ្យកណាផង ទេសនីយភាពនេះស្អាតបាទស្អាតមែនទែនគុណចាស់ព្រះអង្គស្អាតញៀនរាប់ម៉ឺនបាទគុណបាទនិមន្តណែនាំផ្ទាល់មកកាន់ទីនេះបាទព្រំនេះក៏មានសម្រស់ពីសម័យដើមឡើយក៏មានព្រៃភ្នំដ៏ស្ដុកបាទព្រៃភ្នំដ៏ស្ដុក ថាគ្រូ អមួយបាទទស្សនីយភាពទាំងអស់ញ៉ាជូនអស់លោកអ្នកទស្សនាដើម្បីបានដឹងអំពីភ្នំប៉ាលីឡៃបាទមានប្រវត្តិយ៉ាងណាយ៉ាងណាគឺអស់លោកអ្នកនឹងបានទស្សនាក្នុងពេលបន្តិចទៀតបាទឥឡូវយើងឡើងមកដល់ចង្កេះភ្នំបាទ បើយាយគាត់កំពុងតែហត់បាទគាត់បញ្ញាថាគាត់ហត់ហត់ឡើងពិបាកដែរបាទប៉ុន្តែក៏មិនជា มันจะฮอตណាស់ណាទេបាទបាទទស្សនិកជនជាទីគោរពនិងជាទីស្រឡាញ់បាទឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ហើយអម្បាញ់មិញគឺជុងទីចង្កេះភ្នំឥឡូវគឺមកដល់ខាងលើភ្នំហើយភ្នំនេះធ្លាប់ឡើងបាន2ដងប៉ុន្តែភ្លេចបាទពេលខ្លះយើងក៏ភ្លេចដែរបាទភ្នំនេះគឺពីដើមមិញគឺមានព្រៃស្អាតស្រស់បំព្រងបាទប៉ុន្តែឥឡូវនេះគឺប៉ុន្តែឥឡូវនេះព្រៃក៏ត្រូវអស់រលីងដែរដោយសារប្រជាជនប្រជាពលរដ្ឋរស់នៅទីនេះកាប់បំផ្លាញអីចឹងទៅបាទហើយខាងស្ទឹងខាងនោះគឺស្ទឹងយមុនីបាទស្ទឹងយមុនីបាទស្ទឹងយមុនីបាទសូមជូនទស្សនីយភាពប៉ុណ្ណេះចាំតាមដានបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទ។